បាននេះជាដំណើរការសូមដឹកយកអំពូលមួយដែលសាមញ្ញហើយដំណើរការសាមញ្ញដែលខ្ញុំបានធ្វើសាកលេងទេបាទសម្បកក្រៅអីអំពូលអីខ្ញុំទិញពីគេទាំងអស់នេះនិយាយរំរូបរាងវាគឺទិញពីគេប៉ុន្តែគ្រឿងនៅខាងនៅក្នុងប្រអប់ខាងក្រោមនេះនៅក្នុងហ្នឹងហ្មងអាហ្នឹងគឺខ្ញុំឡើងដាក់ខ្លួនឯងទេខ្ញុំយកវានេះយកមកកែធ្វើគេហៅថា emergency light ដែលប្រើសម្រាប់ដាក់នៅតាមផ្ទះយើងនៅពេលដែលភ្លើងដាច់កាលណាភ្លើងដាច់គឺវាភ្លឺអូតូខ្លួនវាហ្មងហើយអានេះពេលយើងបើកធម្មតាទៅវាភ្លឺធម្មតាដូចគ្នាដូចយើងទិញថ្មីពីផ្សារភ្លឺធម្មតាដូចគ្នាប៉ុន្តែពេលយើងចង់ប្រើអត្ថប្រយោជន៍ដូចខ្ញុំថា emergency light ហ្នឹងគឺយើងប្រើជាមួយនឹងភ្លើងរត់កាលណាយើងដោតភ្ជាប់ជាមួយនឹងភ្លើងរត់ទៅគឺវាដាច់ចឹងបាននេះខ្ញុំដោតចូលហើយគឺវាលែងភ្លឺហើយបើចង់ឲ្យភ្លឺវិញយើងដកមកវាភ្លឺបើចឹងមានន័យថាកាលណាយើងដោតទៅមាននៅផ្ទះយើងភ្លើងអត់ដាច់មានភ្លើងមានអីធម្មតាមកដូចធម្មតាគឺវាអត់ភ្លឺទេប៉ុន្តែនៅពេលដែលភ្លើងដាច់ភ្លាមវានឹងភ្លឺហើយសំទោសណានេះខ្ញុំដកចេញវិញគឺភ្លឺតែពេលយើងដាក់ជាប់ដោតជាប់វាលែងភ្លឺបាទតែពេលយើងលែងភ្លឺការពារយើងនៅពេលយប់ពេលអីគឺយើងប្រើវាសម្រាប់ការពារផ្ទះនៅពេលភ្លើងដាច់ធ្វើឲ្យល្ងឹតធ្វើអីអញ្ចឹងបាទវីដេអូនេះគឺខ្ញុំចង់និយាយតែប៉ុណ្ណឹងសូមអរគុណ